សូមសេចក្ដីក្នុងវីដេអូមួយនេះគឺខ្ញុំនឹងមកនិយាយពីការរៀននិយាយភាសាអង់គ្លេសនិងការរៀនពាក្យភាសាអង់គ្លេសថាពីរហ្នឹងវាតកតងគ្នាកម្រិតណាដែរប្រសិនបើអ្នកទាំងនេះគឺជាមនុស្សម្នាក់ដែលចង់និយាយភាសាអង់គ្លេសបានល្អប៉ុន្តែអត់ដឹងធ្វើពីម៉េចគឺមានវិធីមួយការរៀនពាក្យនៅពេលដែលយើងចេះពាក្យច្រើនហើយយកពាក្យនឹងទៅប្រើបានគឺយើងនឹងអាចចេះនិយាយនិងចេះសរសេរភាសាអង់គ្លេសបានល្អហើយប៉ុន្តែផ្ទុយមកវិញប្រសិនបើយើងគ្រាន់តែចេះពាក្យប៉ុន្តែយើងមិនអាចយកពាក្យនឹងទៅនិយាយបានគឺយើងនឹងយល់គេនិយាយភាសាអង់គ្លេសប៉ុន្តែយើងមិនអាចនិយាយទៅគេវិញបានទេដែលជាមូលហេតុជាច្រើនជំដែលតាក់ទងចំពោះកូនសិស្សដែលកំពុងរៀនភាសាអង់គ្លេសដែលគាត់អាចស្ដាប់គេយល់ប៉ុន្តែទៅនិយាយវិញនិយាយអត់បានមូលហេតុនឹងហើយគឺយើងចេះពាក្យប៉ុន្តែយើងអាចយកពាក្យនឹងទៅប្រើបានអញ្ចឹងណាហ្នឹងហើយចេះនៅក្នុងវីដេអូនឹងហើយដែលខ្ញុំចង់ពន្យល់នឹងថាតើការនិយាយនិងការរៀនពាក្យនឹងវាមានតកតងគ្នាសំខាន់ប៉ុណ្ណាដែរមូលហេតុដែលខ្ញុំលើកថាយើងយល់គេប៉ុន្តែយើងអាចនិយាយបានហ្នឹងគឺវាតកតងទៅមូលហេតុមួយទៀតគឺកូនសិស្សភាគច្រើនគឺគាត់ចង់រៀននិយាយភាសាអង់គ្លេសប៉ុន្តែគាត់អត់ព្រមពង្រឹងទៅលើការស្ដាប់ឬក៏ការអានទេនិយាយតែគាត់គិតថាខ្ញុំស្ដាប់យល់ខ្ញុំអានយល់ហើយនឹងអញ្ចឹងបើចាំទៅរៀនអានទេគាត់ទៅរៀននិយាយទៅបានប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ទេដើម្បីចេះនិយាយយើងគាត់ទៅរៀននិយាយយកដូចតែឧបមាថាយើងចេះប៉ុណ្ណឹងពាក្យយើងចេះតែប៉ុណ្ណឹងអញ្ចឹងយើងអត់ទៅស្ដាប់អត់ទៅអានដើម្បីចេះពាក្យថ្មីក៏យើងអាចនិយាយបានល្អដែរអញ្ចឹងហើយដើម្បីចេះនិយាយបានគឺយើងត្រូវចេះពាក្យដើម្បីចេះពាក្យគឺយើងត្រូវស្ដាប់គេដើម្បីឮថាពាក្យហ្នឹងគេប្រើរបៀបម៉េចគេបញ្ចេញសំឡេងរបៀបម៉េចទៅពេលដែលគេនិយាយគ្នាគេប្រើលើកដាក់សំឡេងបែបណាដែរអាហ្នឹងគឺយើងចេះប្រើពាក្យហ្នឹងហើយចំពោះទី2គឺការអាននៅពេលដែលយើងអានគឺយើងនឹងឃើញពាក្យដែលគេប្រើឃើញប្រយោគដែលគេនិយាយវេយ្យាករណ៍អីជាដើមហ្នឹងឯងអញ្ចឹងហើយនៅពេលដែលយើងរៀនវេយ្យាករណ៍យើងឃើញវេយ្យាករណ៍ដែលគេប្រើហ្នឹងក៏យើងអាចនឹងយកពាក្យនឹងការប្រើប្រាស់វេយ្យាករណ៍ទាំងអស់ហ្នឹងគឺទៅប្រើបានដែរប៉ុន្តែតើតើយើង take notes បើយើងអត់កត់ចំណាំទេក៏យើងអត់អាចយកពាក្យនឹងទៅប្រើបានដែរយើងគ្រាន់តែឃើញនេះហ្នឹងហើយក្រោយភ្លេចបាត់ហើយចឹងហើយតើតើយើងរៀនសរសេរវាទុកហើយនៅក្នុងវីដេអូក្រោយគឺខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីការរៀនពាក្យដើម្បីឲ្យអាចយកពាក្យនឹងទៅនិយាយបានដើម្បីដោះស្រាយបញ្ហាចេះស្ដាប់គេបានស្ដាប់យល់ទៅណានិយាយទៅវិញនិយាយបាននេះហ្នឹងហើយអញ្ចឹងមួយទៀតបើសិនមកអ្នកទាំងអស់គ្នាចាប់អារម្មណ៍ការរៀនភាសាអង់គ្លេសអីអាចទៅ check នៅក្នុង Instagram ខ្ញុំបានដោយសារតែនៅហ្នឹងយើងមាន post របស់មានជាច្រើនផងដែរដែលតាក់ទងនឹងការចេះនិយាយភាសាស្ដាប់ភាសាអង់គ្លេសបានតែនិយាយបានអីអរគុណច្រើនចំពោះការទស្សនាជួបគ្នាវីដេអូក្រោយបាយបាយ